សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះភារយាឆេវរិទ្ធីប៉ះដីសែថាប្តីគាត់មិនមិនស្លាប់ដោយសារក្រិនថ្លើមនិងសួតទេគឺមកពីជំងឺចាថាតើគាត់ស្លាប់បណ្ដាលមកពីជំងឺអ្វីបើមិនមែនជំងឺក្រិនថ្លើមនិងសួតទេនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាតាមប្រភពព័ត៌មានមួយដែលបង្ហាញដោយ មិត្តភ័ក្ដិចិត្តស្និទ្ធរបស់ឆេវរិទ្ធីបានប្រាប់ឲ្យដឹងថាលោកស៊ីសុផនរិទ្ធីដែលជាគណៈកម្មការនៅក្នុងកម្មវិធីMaster Chef ខ្មែរបានទទួលមរណភាពហើយដោយសារតែជំងឺសួតដំណាក់កាលចុងក្រោយនិងជំងឺក្រិនថ្លើមដោយលោកមានជំងឺនេះយូរលង់ណាស់មកហើយពេលដែលទទួលដំណឹងនេះបានធ្វើឲ្យមហាជនជាច្រើនសម្ដែងការភ្ញាក់ផ្អើលនិងអាណិតអាសូរចំពោះលោកជាខ្លាំង ដោយឃើញលោកធ្វើជាគណៈកម្មការនៅក្នុងកម្មវិធីMaster Chef ខ្មែររាល់សប្តាហ៍សោះបែរជាស្លាប់លឿនបែបនេះស្ទើរតែមិនគួរឲ្យជឿយ៉ាងណាមិញនាថ្ងៃនេះគឺជាកម្មវិធីបុណ្យសពរបស់លោករិទ្ធីក៏មានបុគ្គលល្បីៗជាច្រើនទៅចូលរួមក្នុងនោះដែរលោកអឹមជីវ៉ាបានទៅចូលរួមនិងធ្វើការសម្ភាសន៍ជាមួយនឹងភរិយាលោករិទ្ធី លោកអឹមជីវ៉ាក៏បានធ្វើការបង្ហោះរូបជាច្រើនសន្លឹងអមជាមួយនឹងពាក្យពេញជាច្រើនថាខ្ញុំបានអឹមជីវ៉ាបានមកចូលរួមពិធីបុណ្យសពរបស់លោកស៊ីសុផនរិទ្ធីនៅក្នុងបុរីមហាសែនសុងសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុងរាជធានីភ្នំពេញហើយខ្ញុំបានសូមជម្រាបជូនបងប្អូនដែរថាលោកសុផនរិទ្ធីបានទទួលមរណភាពដោយសារជំងឺលើសឈាមនិងលើសជាតិស្ករខ្លាំង ហើយក្រុមគ្រួសាររបស់គាត់សូមធ្វើការបដិសេធថាគាត់កើតជំងឺរុបេងក្រិនថ្លើមជំងឺសួតគឺមិនពិតនោះទេសូមជូនពរបងទៅកាន់សុគតិភពកុំបីឃ្លៀងឃ្លាតឡើយចានៅពេលនេះភរិយារបស់ឆេវរិទ្ធីបានធ្វើការបដិសេធចំពោះព័ត៌មានដែលថាលោករិទ្ធីទទួលមរណភាពដោយសារតែជំងឺក្រិនថ្លើម នឹងរបិញសួតដំណាក់កាលចុងក្រោយនោះគឺមិនពិតឡើយលោករិទ្ធីទទួលមរណភាពគឺដោយសារតែជំងឺលើសឈាមនិងលើសជាតិស្ករខ្លាំងទេមិនមែនដោយអ្វីដែលបងប្អូនបានដឹងតាមរយៈព័ត៌មានមិនពិតឡើយព័ត៌មានដែលថាលោករិទ្ធីស្លាប់ដោយសារជំងឺក្រិនថ្លើមគឺត្រូវបានធ្វើការបង្ហាញដោយមិត្តភក្តិស្និទ្ធស្នាលរបស់គាត់ ដោយប្រភពនេះមិនច្បាស់ការដោយប្រពន្ធរបស់លោកបានរៀបរាប់ឡើយដូច្នេះសូមបងប្អូនជ្រាបជាដំណឹងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា